ទសបញ្ចិនជាទីមេត្រីអាញាធោសុខាពីបាវិតណាមនាព្រឹកថ្ងៃអង្គារស្ថាបតានីបានរាយការណ៍ពីការរកឃើញករណីឆ្លងថ្មីនៃជំងឺកូវីដ -19 ចំនួន1ករណីបន្តតាមទៀតដែលធ្វើឲ្យចំនួនអ្នកឆ្លងសរុបនៅក្នុងប្រទេសនេះបានកើនដល់204ករណីខណៈដែលករណីស្លាប់មិនទាន់មាននៅឡើយទេ នាព្រឹកថ្ងៃអង្គារសប្តាហ៍នេះអាជ្ញាធរសុខាភិបាលវៀតណាមបានរាយការណ៍ពីការឃើញករណីឆ្លងថ្មីនៃជំងឺកូវីដ -19 ចំនួន1ករណីបន្ថែមទៀតដែលនាំឲ្យចំនួនសរុបនៃអ្នកឆ្លងនៅក្នុងប្រទេសនេះបានកើនដល់204ករណីនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសាធារណមានស៊ីនហួរនាព្រឹកថ្ងៃអង្គារទី31ខែមិនិលឆ្នាំ2021ករណីឆ្លងថ្មីខាងលើគឺជាក្មេងវៀតណាមម្នាក់អាយុ10ឆ្នាំដែលទៅតើបតែត្រឡប់មកពីប្រទេសជិតយោងតាមក្រសួងសុខាភិបាល ពិបាលបានឲ្យដឹងថាប្រទេសវៀតណាមមានករណីសង្ស័យចំនួន3215ករណីដែលមានមនុស្សចំនួន75000នាក់ត្រូវបានត្រួតពិនិត្យសុខភាពនិងដាក់ឲ្យនៅដាច់ដឡែកកិត្តត្រឹមប្រាក់ថ្ងៃអង្គារទី31ខែមិនិលឆ្នាំ2020គូជំនាញថានៅក្នុងចំណោមករណីសរុបទាំង204ករណីខាងលើនេះមាន55ករណីត្រូវបានព្យាបាលឲ្យជាសុខស្បើយឡើងវិញខណៈករណីស្លាប់មិនទាន់មាននៅឡើយទេវៀតណាមស្ថិតនៅក្នុងចំណោមប្រទេសអាស៊ានដំបូង បងកេដែលបានរកឃើញករណីឆ្លង Covid-19 ប៉ុន្តែបើគេពិនិត្យមើលទៅលឺតួលេខជាក់ស្ដែងនោះអត្រាឆ្លងជំងឺនៅក្នុងប្រទេសនេះគឺស្ថិតនៅក្នុងកម្រិតទាបនិងយឺតបំផុត